សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈសមន្តាចក្រវាលេសុអនត្រាកិឆន្តុទេវតាសិទ្ធមង្គមុនីរាជសសនន្តុសកមកទាំង សកិកាមេចរូពេគិរិសករតដេចន្ទលិខេវិមាននេតិពេរថេចកមេតរុវនកិហនេគេហវត្តមហិខេតេភមាចយន្តុទេវាចលថាឡាវិសមេយកកន្ធុពនិគាតិឋន្តាសន្តិគេយ៉ាងមុនីវរវចនំសាធវុមេសនន្តុ ធម្មសិវនកាឡោយំបតន្តាធម្មសិវនកាឡោយំបតន្តាធម្មសិវនកាឡោអយំភតន្តាចតុមហារាជកាទេពទាំងឡាយដែលមានឈ្មោះថាចតុមហារាជកាព្រោះអដ្ឋថាមានភក្តីក្នុងស្ដេចយមរាជទាំង4ឬថា ទេពដែលកើតក្នុងជាន់ចតុមហារាជការដែលជាឋានទីនៅរបស់ស្ដេចមហារាជទាំង4នោះទេវភូមិជាន់ចតុមហារាជការនេះស្ថិតនៅពាក់កណ្ដាលភ្នំសនេរុតាំងនៅលើកំពូលភ្នំសតបរភ័ណ្ឌភ្នំ7ជួរនៅព័ទ្ធជុំវិញភ្នំសនេរុបានដល់ភ្នំយុគន្ធោអេសិសន្ធោករវកសទុសនៈនេមន្ធោវិនិតកៈនិងភ្នំអសភណៈមហាសមុទ្រដែលនៅចន្លោះភ្នំទាំង7នោះហៅថាមហាសមុទ្រសីតន្តដមហាសមុទ្រនេះជាមហាសមុទ្រដែលមានទឹកថ្លាល្អិតក្រៃលែងណាស់មានទំហំនិងជម្រៅខាងក្នុងធំនិងជ្រៅខាងក្រៅតូចនិងរាក់តាមលំដាប់គ្នា ក្រោមផុតពីភ្នំ7នោះក៏ជាមហាសមុទ្រទឹកប្រៃ មានកោះធំតាំងនៅជុំវិញភ្នំសនេរុ4ទិសហៅកោះនោះថាមហាទ្វីប4ដូច្នេះភូមិទេវតាជាន់នេះមានស្ដេចមហារាជទាំង4អង្គជាអ្នកគ្រប់គ្រងគឺ ស្ដេចធតរដ្ឋៈគ្រប់គ្រងពួកកន្ធពទេវតាស្ថិតនៅទិសខាងកើតនៃភ្នំសនេរុស្ដេចវិរុលហកៈគ្រប់គ្រងពួកកំភន់ទេវតាស្ថិតនៅទិសខាងត្បូងនៃភ្នំសនេរុស្ដេចវិរូបខៈគ្រប់គ្រងពួកនាគទេវតាស្ថិតនៅទិសខាងលិចនៃភ្នំសនេរុស្ដេចគុវេរៈឬហៅថាស្ដេចវេសវណ្ណមហារាជគ្រប់គ្រងពួកទេវតាស្ថិតនៅទិសខាងជើងនៃភ្នំសនេរុក្នុងអដ្ឋកថាពោលថា ទេវភូមិដែលឈ្មោះថាចតុមហារាជការមានទេវតាពីរពួកគឺភូមិទេវតាមួយអាកាសទេវតាមួយ ទេវតាដែលអាស្រ័យនៅលើភ្នំក្តីរុក្ខទេវតាក្តីសង្គ្រោះចូលក្នុងភូមិទេវតា ទេវតាទាំងនោះមានវិមាននៅខ្លះមិនមានវិមាននៅខ្លះចំណែកអាកាសទេវតានោះមានវិមានអណ្ដែតនៅក្នុងអាកាសទេវតាទាំងពីរប្រភេទនេះអាស្រ័យស្ថិតនៅជាប់តគ្នាដរាបដល់ភ្នំចក្រវាលដោយជុំវិញសូម្បីទេវតាទាំងនេះក៏តាំងនៅក្នុងជាន់ចតុមហិរញ្ញកាគឺ1ខេឌាបតោសកៈអ្នកត្រូវសេចក្តីលេងបន្ទុសរាយ2មនោបតោសកៈអ្នកត្រូវសេចក្តីក្រោតបន្ទុសរាយ3សីតវេលិហកៈអ្នកធ្វើអាកាសឲ្យត្រជាក់4កណ្ហវេលិហកៈអ្នកធ្វើអាកាសឲ្យក្តៅ5ច័ន្ទទេវបុត្រទេវបុត្រនៅក្នុងព្រះច័ន្ទ6សុរិយៈទេវបុត្រទេវបុត្រនៅក្នុងព្រះអាទិត្យអដ្ឋិបាយភូមិទេវតាបានដល់ទេវតាដែលអាស្រ័យនៅតាមឋានទីផ្សេងផ្សេងគឺតាមផែនដីតាមភ្នំតាមទន្លេមហាសមុទ្រក្រោមដីក្នុងផ្ទះនិងចេតិយជាដើមមហារាជទាំង4មានវិមានរបស់ខ្លួនដោយចំពោះទេវតាក្រៅពីនេះមានវិមានរបស់ខ្លួនឯងខ្លះមិនមានវិមាននៅខ្លះដូចទេវតាដែលនៅតាមផ្ទះនិងសុំទ្វារជាដើមរុក្ខទេវតាពួកខ្លះមានវិមាននៅលើចុងឈើលើមែកឈើពួកខ្លះនៅលើដើមឈើមិនមានវិមាននៅពួកអាកាសទេវតាមានវិមានរបស់ខ្លួនដោយចំពោះដូចច័ន្ទទេវបុត្រមានវិមាននៅក្នុងឋានព្រះច័ន្ទជាដើមវិមាននោះមានសេចក្តីល្អប្រកបដោយរតនៈទាំងឡាយ ក្នុងចតុមហារាជការនេះលោកពោលដល់ទេវតាដែលកាចកាច4ពួកគឺ1ទេវតាដែលជាយក្សទាំងស្រីទាំងប្រុស2ទេវតាដែលជាកំភន់ទាំងស្រីទាំងប្រុស3ទេវតាដែលជាពួកនាគទាំងស្រីទាំងប្រុស4ទេវតាដែលអាស្រ័យកើតក្នុងដើមឈើអន្តរាយដែលកើតពីទេវតាដែលកាចនោះមានរឿងសម្ដែងទុកថាបបិទ្ធព្រះអង្គដ៏ចម្រើនពួកយក្សជាន់ខ្ពស់មិនជ្រះថ្លាចំពោះព្រះមានព្រះភិក្ខក៏មានបបិទ្ធព្រះអង្គដ៏ចម្រើនពួកយក្សជាន់ខ្ពស់ជ្រះថ្លាចំពោះព្រះមានព្រះភិក្ខក៏មានបបិទ្ធព្រះអង្គដ៏ចម្រើនពួកយក្សជាន់កណ្ដាលមិនជ្រះថ្លាចំពោះព្រះមានព្រះភិក្ខក៏មានបបិទ្ធព្រះអង្គដ៏ចម្រើនពួកយក្សជាន់កណ្ដាលជ្រះថ្លាចំពោះព្រះមានព្រះភិក្ខក៏មានបបិទ្ធព្រះអង្គដ៏ចម្រើនពួកយក្សជាន់ទាបមិនជ្រះថ្លាចំពោះព្រះមានព្រះភិក្ខក៏មានបបិទ្ធព្រះអង្គដ៏ចម្រើនពួកយក្សជាន់ទាបជ្រះថ្លាចំពោះព្រះមានព្រះភិក្ខក៏មានបបិទ្ធព្រះអង្គដ៏ចម្រើនឯយក្សដែលមិនជ្រះថ្លាចំពោះព្រះមានព្រះភិក្ខច្រើនណាស់ព្រោះថាព្រះមានព្រះភិក្ខទ្រង់សម្ដែងធម៌ដើម្បីឲ្យវាចាកបាណាតិបាតទ្រង់សម្ដែងធម៌ដើម្បីឲ្យវាចាកអត្តនេទានទ្រង់សម្ដែងធម៌ដើម្បីឲ្យវាចាកកាមេសមិច្ឆាចារទ្រង់សម្ដែងធម៌ដើម្បីឲ្យវាចាកមុសាវាទទ្រង់សម្ដែងធម៌ដើម្បីឲ្យវាចាកសុរានិងមេរ័យដែលជាហេតុជាទីតាំងនៃសេចក្តីប្រមាទបបិទ្ធព្រះអង្គដ៏ចម្រើនចំណែកខាងយក្សទាំងឡាយច្រើនតែមិនវាចាកបាណាតិបាតសោះមិនវាចាកអត្តនេទានសោះមិនវាចាកកាមេសមិច្ឆាចារសោះមិនវាចាកមុសាវាទសោះមិនវាចាកទឹកស្រវឹងគឺសុរានិងមេរ័យដែលជាហេតុជាទីតាំងនៃសេចក្តីប្រមាទសោះបានជាពួកយក្សទាំងនោះមិនគប់ចិត្តមិនពេញចិត្តនឹងការវាចាកនោះបបិទ្ធព្រះអង្គដ៏ចម្រើនពួកសាវករបស់ព្រះមានព្រះភិក្ខអាស្រ័យនៅសេនាសនៈស្ងាត់ដែលតាំងនៅក្នុងព្រៃមានសូរស័ព្ទកងរំពងតិចប្រះចាកសម្ដីនៃមនុស្សអ្នកដើរទៅមកសំគួរដល់ការកំបាំងអំពីពួកមនុស្សជាទីគួរដល់ការលាក់ខ្លួនពួនអាត្មាបានពួកយក្សជាន់ខ្ពស់កណ្ដាលទាបតែងនៅចនិចក្នុងព្រៃគេមិនចេះថ្លាក្នុងសាសនារបស់ព្រះមានព្រះភិក្ខក៏មានបបិទ្ធព្រះអង្គដ៏ចម្រើនព្រោះហេតុនោះសូមព្រះមានព្រះភិក្ខព្រានប្រដៅនៅព្រះបរិត្តសម្រាប់រក្សាក្នុងនគរឈ្មោះអាដានេដាដល់ភិក្ខុភិក្ខុនីឧបាសកឧបាសិកាដើម្បីឲ្យយក្សទាំងនោះជ្រះថ្លាដើម្បីការគ្រប់គ្រងរក្សាដើម្បីមិនបៀតបៀនគ្នាដើម្បីនៅសប្បាយព្រះមានព្រះភិក្ខទ្រង់ទទួលនិមន្តដោយតណ្ហីភាពលំដាប់នោះស្ដេចជាធំឈ្មោះវេស្សវណ្ណជ្រាបនៅការទទួលនិមន្តព្រះមានព្រះភិក្ខហើយទៅសម្ដែងនៅព្រះបរិត្តសម្រាប់រក្សាក្នុងដែលតកតងក្នុងអាដានេដានគរនេះក្នុងវេលានោះមានពាក្យថាវិបាសេសនមត្ថុជាដើមព្រះអត្ថកថាចារអត្ថាធិប្បាយថាការចម្រើនសូត្រនេះនឹងមានអានុភាពសម្រាប់ប្រយោជន៍បានត្រូវជំរះអត្ថៈនិងភ្ជញ្ជនៈឲ្យល្អមិនខ្វះខាតបើរៀនព្រោះលោភជាហេតុមិនសម្រេចទេតាវតឹងសាទេវភូមិដែលឈ្មោះថាតាវតឹងមានផ្ទៃកាលា10000យោជន៍តាំងនៅលើកំពូលភ្នំសនេរុដែលមានកម្ពស់84000យោជន៍ព្រះឥន្ទជាអ្នកគ្រប់គ្រងនគរជាធំជាងទេវតាទាំងឡាយក្នុងជាន់តាវតឹងក្នុងសួរជាន់នេះក៏មានទេវតាពីរពួកគឺភូមិទេវតានិងអាកាសទេវតាស្ដេចសកៈទេវរាជនិងទេវតាជាធំ32អង្គព្រមទាំងបរិវារសូម្បីស្ដេចអសុរៈមានស្ដេចវិបច្ចតៈជាដើមតាំងនៅក្រោមភ្នំសនេរុក៏សង្គ្រោះចូលក្នុងភូមិទេវតាចំណែកពួកទេវតាមានវិមានអណ្ដែតក្នុងអាកាសជាពួកអាកាសទេវតាទេវតាទាំងពីរពួកនេះមានវិមាននៅតតគ្នាទល់ភ្នំចក្រវាលតាវតឹងមាននគរឈ្មោះសទុសនៈតាំងនៅក្នុងទី10000យោជន៍មានកំពែង4ទិសក្នុងទិសនីមួយៗមានទ្វារ250រួមទាំងអស់1000ទ្វារនគរនេះប្រដាប់ដោយសួនផ្សេងផ្សេងជាឋានទីរីករាយមានសួរបណ្ឌិរកៈសួនមហាវ័ននិងស្រះបោករណីផ្សេងផ្សេងត្រង់កណ្ដាលទីក្រុងនោះមានប្រាសាទមាសឈ្មោះវិជ្ជយន្ត កម្ពស់1000យោជន៍សម្រាប់ជាទីប្រថាប់របស់ស្ដេចសកទេវរាជវិជ្ជយន្តនេះមានការវិចិត្រដោយរតនៈ7ប្រការនិងប្រដាប់ដោយទង់រតនៈកម្ពស់300យោជន៍ជាដើម ដែលជាផលកើតអំពីការសាងសាលា ក្នុងទេវនគរនោះ មានដើមបរិច្ឆេទកម្ពស់100យោជន៍មានបែកមេឃសាខាចេញទៅ50យោជន៍បរិមណ្ឌលជុំវិញ300យោជន៍វេលាចេញផ្កាក៏បញ្ចេញក្លិនទៅបានចម្ងាយ100យោជន៍ខាងក្រោមដើមបរិច្ឆេទនោះមានប្រតេនហៅថាបណ្ឌុកម្ពូលសាលាអាសនៈដែលមានពណ៌ដោយផ្កាជ័យព្រឹក្សពលៈនិងពណ៌ផ្កាឈូករយមានបណ្ដោយ60យោជន៍ ទទឹង50យោជន៍កម្ពស់15យោជន៍ជាទីប្រថាប់របស់ស្ដេចសកទេវរាជមានសាលាជាទីប្រជុំស្ដាប់ធម៌សម្ដែងដោយបណ្ឌិតទាំងឡាយមានសុនង្គកុមារជាដើម មានចេតិយកែវមរកតហៅថាព្រះជលាមនីកម្ពស់100យោជន៍ខាងក្រោមបញ្ចុះចង្គមកែវស្ដាំ និងព្រះកេសាដែលទ្រង់កាត់ក្នុងថ្ងៃចេញបួសសកទេវរាជមានរត់ឈ្មោះវិជ្ជយន្តផ្នែកមុខជាទីអង្គុយរបស់សរថីឈ្មោះមេតល័យទេវបុត្រប្រវែង50យោជន៍ផ្នែកកណ្ដាលប្រវែង50យោជន៍ជាទីប្រថាប់របស់ស្ដេចសកទេវរាជផ្នែកក្រោយប្រវែង50យោជន៍រួមជា150យោជន៍មានបលាំងវិចិត្រដោយរតនៈ7ប្រការកម្ពស់1យោជន៍ទទឹង1យោជន៍បាំងដោយស្វេតចត្រធំ3យោជន៍ ទឹមដោយសេះសន្ធប់អាចនីមួយខាង1000ព្រមដោយគ្រឿងប្រដាប់ស្ដេចសកទេវរាជនោះគ្រាខ្លះក៏ជិះដំរីអេរវ៉ាន់ជាដំរីកម្ពស់150យោជន៍ទេវបុត្រដែលជាដំរីនោះឈ្មោះសទុសនៈមានមណ្ឌលកម្ពស់12យោជន៍ទទឹង50យោជន៍ខាងក្នុងមណ្ឌបៈមានបលាំងកែវមณีទទឹង1យោជន៍ ជាទីប្រថាប់របស់ស្ដេចសកទេវរាជដោយជុំវិញមណ្ឌបៈមានទង់រតនៈបោះទុកក្នុងចន្លោះមួយផ្ទាំងប្រវែងមួយយោជន៍មានកណ្ដឹងព្យួរទុកត្រង់ចុងការត្រូវខ្យល់ត្រសៀកត្រសៀកក៏ឮជាសំឡេងទេពសង្គតដល់ព្រោះផ្សំគ្នានិងសំឡេងតន្ត្រីដែលមានអង្គ5ពងក្រៅនេះជាទីប្រថាប់របស់ទេវបុត្រអ្នកបំពេញកុសលរួមគ្នាពីកាលមុនពងមួយមួយមានភ្លុក7ប្រវែង50យោជន៍ភ្លុកមួយមួយមានស្រះបោក្រណី7ស្រះមួយមួយមានផ្កាឈូក7ផ្កាផ្កាឈូកមួយមួយមានត្របក7ត្របកមួយមួយមានទេពធីតា7អង្គរំច្រៀងមកស្របរំច្រៀងរមែងមានលើភ្លុកដំរីដើម្បីទេវបុត្រ33អង្គស្ដេចសកទេវរាជសោយសធំស្ដេចត្រាច់ទៅដោយប្រការដូចនេះសកទេវរាជនោះពីជាតិមុនជាមនុស្សឈ្មោះមគ្គអ្នកដែលបុគ្គលកប់បីបូជាមគ្គមនុស្សមានភរិយា4នាក់គឺនាងសុធម្មានាងសនន្ទានាងសុចិត្រានិងនាងសុជាតានាងសុធម្មាឲ្យគេធ្វើហៅជាងសាលាហើយឲ្យចរិកអក្សរថាសាលាសុធម្មានាងសនន្ទាឲ្យគេជីកស្រះផោក្រណីធ្វើឲ្យយទីរីករាយសប្បាយដល់អ្នកដែលមកកាន់សាលានេះនាងសុចិត្រាឲ្យគេសាងសួនផ្កាធ្វើឲ្យជាឋានទីរីករាយដល់អ្នកដែលមកកាន់សាលាចំណែកនាងសុជាតាជាមនុស្សល្ងងខ្លៅមិនសាងកុសលណាណាកង្វល់នឹកតែការតែងខ្លួនដោយគិតថាបុណ្យកុសលដូចទ្រព្យសម្បត្តិកាលជាសម្បត្តិរបស់ស្វាមីក៏ជាសម្បត្តិរបស់ខ្លួនផងការស្លាប់ទៅក៏ទៅកើតជាកុកតែក្រោយមកបានរក្សាសិលតាមពាក្យរបស់ស្ដេចសកៈដោយអំណាចសិលរក្សាយ៉ាងល្អអស់ពីជាតិទៅទៅកើតជាអសរកញ្ញាមានរូបប្រកបដោយសិរៈសោភាវិសេសជាងទេវកញ្ញាដតីដតីព្រោះហេតុដែលរក្សាសិលយ៉ាងល្អស្ដេចវិបច្ចតៈដែលជាបិតាមានការហួងហែងក្រៃលែងណាស់មិនព្រមឲ្យដល់អ្នកណាណាប្រាថ្នានឹងឲ្យធីតាជ្រើសរើសយកដោយខ្លួនឯងទៅប្រកបពិធីសំពរការស្ដេចសកៈទ្រង់ជ្រាបទៅនិមិត្តព្រះអង្គជាអសរៈចាស់ទៅឈរក្នុងទីបំផុតនៃបរិស័ទអសុរៈនាងអសរកញ្ញាបានត្រួតមើលអសរៈដែលមកប្រជុំគ្នាលមមមើលឃើញអសរៈចាស់ទៅកើតសេចក្តីស្រឡាញ់ឡើងក្នុងហឫទ័យ ដោយអំណាចបុព្វនិវាសទើបបោះមាល័យទៅកាន់អសរៈចាស់ពួកអសរៈទាំងឡាយនាំគ្នាចំអកថារាជារបស់ពួកយើងសម្លឹងរកមើលស្វាមីឲ្យធីតាមកយូរហើយរហូតបានមកអសរៈចាស់ដោយតា ហើយក៏នាំគ្នាគេចទៅចំណែកព្រះឥន្ទទ្រង់បានប្រកាសព្រះអង្គឯងថា មើលម៉ោងមើលម៉ោងតិចមើលម៉ោង យើងជាសកទេវរាជហើយក៏ទ្រង់នាំអសរកញ្ញាកិច្ចទៅមួយរំពេចមគ្គមនុស្សនោះបានសមាទានវត្តបត់7ប្រការថា1អាត្មាអញត្រូវចិញ្ចឹមមេដាបេដាអស់មួយជីវិត2ត្រូវកោតក្រែងបកគោជារៀមច្បងក្នុងត្រកូលអស់មួយជីវិត3ត្រូវមានវិចារល្អិតទុនផ្អែមល្ហែមអស់មួយជីវិត4មិនត្រូវមានវិចារញុះញង់អស់មួយជីវិត5ត្រូវមានចិត្តប្រសចាកសេចក្តីកំណាញ់ជាមន្ទិលជាអ្នកមានការបរិច្ចាគរុះរាន់មានដៃលាងហើយ ដើម្បីនឹងឲ្យទានត្រេកអរនឹងការលះបង់ជាអ្នកគួរគេសូមទានបាន ត្រេកអរក្នុងការឲ្យនិងការចែករំលែកទានហើយនៅគ្រប់គ្រងផ្ទះអស់មួយជីវិត6ត្រូវមានវិចារទៀងទាត់អស់មួយជីវិត7មិនត្រូវមានសេចក្តីក្រោធបើទុកជាសេចក្តីក្រោធកើតឡើងដល់អាត្មាអញអាត្មាអញត្រូវបន្ទោបង់សេចក្តីក្រោធនោះមួយរំពេចអស់មួយជីវិត ព្រះមានព្រះភិក្ខត្រាស់ថា សកទេវានមិនការកើតជាមនុស្សក្នុងជាតិមុន បានសមាទានវត្តបត់ទាំង7ប្រការនេះបរិបូរណ៍ព្រោះហេតុតែសមាទានវត្តបត់ទាំង7ប្រការនេះទើបសកទេវរាជបានដល់នៅភាពនៃខ្លួនជាសកៈដូច្នេះឯង មួយទៀតក្នុងតាវតឹងនេះមានដើមប្រឆិតព្រឹកជាដើមឈើប្រចាំកាប់ដើមឈើប្រចាំកាប់7ដើម1ដើមជម្ពូដើមព្រីងប្រចាំនៅក្នុងជម្ពូទ្វីប2ដើមសិម្បលីដើមរការបស់ពួកគ្រុឌ3ដើមកតំពៈដើមខ្ទុំប្រចាំនៅក្នុងអបរៈគោយានទ្វីប4កាប់រុក្ខៈដើមកបព្រឹកក្នុងឧត្តរគរុទ្វីប5សរិស័កដើមច្រេះក្នុងបុព្វេវិទេហទ្វីប6បរិច្ឆតកៈដើមបរិច្ឆតកៈក្នុងឋានតាវតឹង7ចិត្តបាដលិដើមជំនាងក្នុងភពអសរៈយាមាទេវភូមិជាន់ទី3ឈ្មោះថាយាមាយាមាមានវចនដ្ឋថាពួកទេវតាឈ្មោះថាយាមៈព្រោះអដ្ឋថាទៅគឺកិច្ចជៀសទៅពីទុក្ខឋានទីនៅនៃទេវតាយាមៈឈ្មោះថាយាមភូមិទេវតាដែលជាធំគ្រប់គ្រងនៅក្នុងជាន់នេះឈ្មោះស្ដេចសុយាមៈតាំងពីជាន់យាមៈឡើងទៅ មានតែអាកាសទេវតាមានវិមាននៅតតគ្នាទល់នឹងភ្នំចក្រវាលតោសិតទេវភូមិជាន់ទី4ឈ្មោះតោសិតតោសិតមានវចនដ្ឋថាពួកទេវតាដែលឈ្មោះថាតោសិតព្រោះអដ្ឋថាគឺបានសម្រេចដល់ការត្រេកអរការឆ្អែតចិត្តក្នុងសិរីសម្បត្តិរបស់ខ្លួនឋានទីនៅនៃទេវតាជាន់តោសិតទាំងឡាយឈ្មោះតោសិតភូមិទេពដែលជាព្រះរាជាគ្រប់គ្រងទេពជាន់នេះមាននាមថាស្ដេចសន្តិសិទ្ធជាប្រភពរបស់អ្នកមានបញ្ញាព្រះសព្វញ្ញូពោធិសត្វគ្រប់គ្រប់ព្រះអង្គដែលទ្រង់បំពេញបារមី30គ្រប់បរិបូរណ៍ហើយក្នុងភពចុងក្រោយនឹងត្រូវទៅកើតក្នុងសួគ៌ចន្ទសិទ្ធនេះកាលទេវតាក្នុងមឿនលោកធាតុមកប្រជុំទូលអារាធនាឲ្យស្ដេចមកឧបត្តិក្នុងមនុស្សលោកនេះ ដើម្បីត្រាស់ជាព្រះពុទ្ធព្រះអង្គទ្រង់ពិចារណាមើលមហាវិលោកណៈ5ប្រការគឺ ពិចារណាដល់កាលវេលាមួយពិចារណាដល់ទ្វីបមួយពិចារណាដល់ប្រទេសមួយពិចារណាដល់ត្រកូលមួយពិចារណាដល់មេដានិងកំណត់អាយុរបស់មេដាមួយ ការឃើញថាមានការសំគួរព្រមហើយទើបបានស្ដេចចុះមកឧបត្តិព្រះស្អាមេត្រីពោធិសត្វនិងអ្នកជាគូអគ្គសាវកក្នុងកាលនេះក៏ស្ថិតនៅក្នុងទេសតទេវលោកនេះ កាលមានអាយុខៃនៅត្រឹម80000ឆ្នាំព្រះពោធិសត្វក៏នឹងចុះមកត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធប្រសើរបំផុតក្នុងលោកនមានរតីទេវភូមិជាន់ទី5ឈ្មោះថានមានរតីមានវចនដ្ឋថាពួកទេវតាដែលឈ្មោះថានមានរតីព្រោះអដ្ឋថាមានសេចក្តីត្រេកអរក្នុងភោគសម្បត្តិដែលខ្លួននិមិត្តឡើងឋានទីនៅនៃទេវតាជាន់នេះឈ្មោះថានមានរតីភូមិ ទេវតានមានរតីនេះមានការប្រាថ្នាសម្បត្តិដែលជាកាមគុណ5មានរូបជាដើម ក្នុងវេលាណាក៏និមិត្តឡើងដោយបញ្ញភាពក្នុងខណៈនោះ ទេពជាធំគ្រប់គ្រងនៅក្នុងជាន់នេះឈ្មោះសុនិមិត្តៈឬនមានអ្នករាជា បរនិមិត្តវសវតី ពួកទេវតាជាន់ទី6ឈ្មោះថាបរនិមិត្តវសវតីបរនិមិត្តវសវតីមានវចនៈថាពួកទេវតាដែលឈ្មោះថាបរនិមិត្តវសវតីព្រោះអដ្ឋថាញ៉ាំងអំណាចរបស់ខ្លួនឲ្យប្រព្រឹត្តទៅក្នុងភោគសម្បត្តិទាំងឡាយដែលទេពដតីដឹងចិត្តនិមិត្តឲ្យឋានទីនៅនៃទេវតាជាន់នោះឈ្មោះថាបរនិមិត្តវសវតី ទេវរាជជាធំគ្រប់គ្រងនៅក្នុងជាន់នេះឈ្មោះថាបរនិមិត្តវសវតីរាជាជាម្ចាស់ទិដ្ឋិមានការចំទាស់ចំពោះព្រះសាសនា បានព្យាយាមទម្លាយព្រះអយៈទាំងឡាយតែក៏មិនអាចទម្លាយបានតាមបំណង ការប្រពុតសាសនាកន្លងមកប្រមាណ218វស្សាដល់សម័យអសោកមហារាជកុមារ បានកន្លងពិភពមហោសូរសម្បត្តិសោយរាជសម្បត្តិដ៏ធំលើផែនដីទ្រង់ពនាមអសោកមហារាជទ្រង់បានស្ថាបនាព្រះវិហារនិងស្ដូបចំនួន84000បែងចែកទូទាំងចម្ពោះទ្វីបក្នុងគ្រានោះស្ដេចមហារាជ ស្ដេចមេរាធិរាជនេះត្រូវបានព្រះកេសនិតថេឧបគុតថេទូមានឲ្យអស់យូរហើយ មានសេចក្តីជ្រះថ្លាក្នុងព្រះពុទ្ធសាសនាបានរំលឹកដល់គុណព្រះសម្មាសម្ពុទ្ធដោយវាចាថា អ្នកមោទេប្រសាជាញាក់ជាដើមហើយប្រាថ្នាពុទ្ធភូមិ ជេយន្តោពោធិយាមូលេសក្យានងនន្តវឌ្ឍនោអេវងថ្វាំងវិជ្ជយោអេជាសុជាមង្គលេអបរាជិតបលង្កេសីសេបតវិបោករេអភិសេកេសពពុទ្ធានាងអកេបតោបមោតទស្នេខតាំងសមង្គលំសុពភិតាំងសហោតតាំងសកណោសមតោចសុយថੰព្រមចរិសុបតកណងកាយកម្មងវិចាកម្មងបតកណងបតកណងមโนកម្មងបណធិទេបតកណាបតកណានកថវលផន្តទេបតកេនេ។